បាទជាបឋមនេះខ្ញុំប្រកាសសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពនិងជ្រះថ្លាសូមនមស្ការព្រះថេរានុត្រៈគ្រប់ព្រះអង្គដែលគង់នៅតាមទីវត្តអារាមនានានៅទូទាំងព្រះរាជាណាចក្រកម្ពុជានិងសូមជម្រាបសួរបងប្អូនប្រិយមិត្តសពនិកជនទាំងអស់ជាទីគោរពរាប់អាននៅក្នុងថ្ងៃនេះគឺថ្ងៃពុទ្ធ600ខែបោះឆ្នាំកុលឯកស័កពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី15ខែមករាឆ្នាំ2020កម្មវិធីពោជ័យជីវិតផ្សាយចេញអំពីស្ថានីយ៍វិទ្យុមួយចំនួនមានទាំងនៅក្នុងទីក្រុងភ្នំពេញនិងនៅតាមបណ្ដាខេត្តទី1វិទ្យុ FM 87.7 MHz ភ្នំពេញពីវិទ្យុទន្លេ FM 102.5 MHz សៀមរាប3វិទ្យុសុខា FM 89.3 MHz តាកែវ4វិទ្យុសិទ្ធពលី FM 103 MHz កំពតនិង5វត្ថុអមទ្វី FM 93.7 MHz ត្បូងឃ្មុំទន្ទឹមនឹងគ្នានោះយើងក៏ live តាមរយៈ page Facebook ដែលមានឈ្មោះថាកម្មវិធីពោជ័យជីវិតសរសេរជាអក្សរខ្មែរសម្រាប់រាត្រីនេះប្រធានបទរបស់យើងគឺនឹងជជែកអំពីបញ្ហាទូទៅហើយវាគ្មិននៅក្នុងបន្ទប់ផ្សាយមានបដិជនខមមិនលឿនហើយនឹងមានខ្ញុំបកណាខ្ញុំបាទមកវិស្នាជាអ្នកសម្របសម្រួលកម្មវិធីចំពោះប្រិយមិត្តក៏ដូចជាប្រគុណម្ចាស់គ្រប់ព្រះអង្គបើសិនជាមានសំណួរឬក៏មតិយោបល់អីអាចទូរស័ព្ទមកកាន់កម្មវិធីរបស់យើងបានទៀតតាមរយៈប្រព័ន្ធទូរស័ព្ទចំនួន3ខ្សែទី1 095ទី2 068និងទី3 069ដែលមានលេខខាងចុងដូចគ្នាគឺ59 89និង29មុននឹងខ្ញុំប្រកាសណាប្រកេននទីទៅព្រះអង្គសូមប្រកាសលេខអ្នកឧបត្ថម្ភកម្មវិធីទី1អ្នកនៅកម្ពុជាមិននៅក្នុងនេះអត់បានបញ្ជាក់ឈ្មោះទេលោកតំបកុលឲ្យមកមិញវត្ថុគាត់បានចូលរួមឧបត្ថម្ភវត្ថុចំនួន50000រៀលចុះ50000ទៀតទេណា50000ទៀតសម្រាប់ការធ្វើដំណើរហើយទី2បាសិកាមុំថាច់គាត់ចូលរួមឧបត្ថម្ភ$25ហើយទី3ធូ50000រៀលសម្រាប់វត្ថុហើយនឹងទី4នោះគឺលោកគ្រូឆែម៉ៅដែលគាត់ឧបត្ថម្ភ100000រៀលសម្រាប់កម្មវិធីវត្ថុហើយនឹង50000ទៀតនឹងសម្រាប់ទិញសៀវភៅធ្វើបណ្ណាល័យនៅខាងកោះប៉ោនៅក្នុងខេត្តកោះកុងខ្ញុំកណាប្រកាសលេខតប៉ុណ្ណឹងយើងសម្រាប់អ្នកឧបត្ថម្ភនៅក្នុងថ្ងៃនឹងដែលយើងទទួលបានហើយជាបន្តទៅទៀតនេះប្រគេននទីទៅព្រះអង្គតែម្ដងទៀតបើមានប្រធានបទឬក៏មានគំនិតអីត្រៀមនឹងចែករំលែកសូមនិមន្តតាមការគួរទៀតណាស់មកស្ការគុណរតនត្រ័យទាំង3កណ្ដាគុណម្ចាស់គ្រប់ព្រះអង្គចម្រើនពរញាតិញោមបងប្អូនប្រុសស្រីសាធនិកជនទាំងអស់គ្រប់រូបជាទីរាប់អានដោយយើងនឹងគៀកចូលមកដល់ថ្ងៃដែលត្រូវបិទការទទួលឈ្មោះសម្រាប់អ្នកធ្វើដំណើរទៅកោះកុងណានៅសល់5ថ្ងៃទៀតដូច្នេះញាតិញោមអាចចូលរួមតាកតោងមកតាមប្រព័ន្ធទូរស័ព្ទបាសក់នឹងប្រកាសនៅពេលបន្តបន្ទាប់ហ
ើយនឹងរឿងចូលរួមឧបត្ថម្ភណាហើយអរគុណអ្នកញោមដែលបានចូលរួមផងដែរដូចជាបានប្រកាសឈ្មោះទាំងញោមនៅកពតគាត់បានផ្ញើមក100,000រៀលអញ្ចឹងក៏ដាក់ទៅខាងវិសុខ5ហើយបានសិកាមុំថាច់ណាទៅទេសនាថ្ងៃមុននោះក៏ផ្ញើមក25និយាយទៅជួយមធ្យោបាយធ្វើដំណើរប្រខ្ញុំកណ្ដាលសមត្ថភាពទួលហ្នឹងចំពោះថ្លៃឡាននឹងដោះស្រាយខ្លួនឯងមួយផងហើយនឹងបាសក់នឹងភាពអញ្ចេះទៅយកទាំង3នាក់ទៅអញ្ចឹងអរគុណច្រើនហើយគ្រូឈឹមម៉ៅហ្នឹងគាត់ផ្ញើមកអូដូចជា20,000ទេមកដូចជាអត់សេខុសទេដឹងមកចង់ឆ្លៀតទៅ10,000តិចហើយ200,000បាសក់អញ្ចឹង10,000មកសុំទៅមើលឈ្មោះគាត់បន្តិចកែងលោខុសណាសុំជាស្រីញាតញោមបន្តិចណាគាត់ផ្ញើមក200,000អញ្ចឹងវិសុខ100,000សិភៅ100,000នឹងសុំជាស្រីស្រីអើយបាសក់អញខុសណាហើយចំពោះរាត្រីនេះញាតញោមយើងនឹងជជែកគ្នាបន្តរឿងប្រធានបទទូទៅខ្ញុំកណ្ដាលសមាភិបក៏ធ្វើការចាប់អារម្មណ៍ទៅរឿងបញ្ហាសង្គមបន្តិចម្សិលមិញរឿងតាក់ទងនឹងបងធំនៅមេសាងហ្នឹងហើយដែលចាញ់មុខមកវាយគេវាយឯងហើយជាក្មេងស្រីប្អូនស្រីអាយុក្រោម20ឆ្នាំឥឡូវអ្វីដែលខ្ញុំកណ្ដាលសមត្ថភាពចង់ធ្វើការលើកឡើងនៅរាត្រីនេះគឺតាក់ទងទៅនឹងអ្នកសារព័ត៌មាននៅស្រុកយើងបន្តិចខ្ញុំកណ្ដាលសមត្ថភាពគិតថាជាចំណុចពិសេសហើយចំណុចមួយនឹងដែលក្រៅតែពីអ្នកបោកតាមរបៀបធ្វើបន់ក្រៅតែពីអ្នកបោកញាតញោមតាមរបៀបសម្ដែងធម៌ទេសនាតាមរបៀបពិធីកម្មសាសនាហើយនឹងអ្នកជំនួញមួយចំនួនទៀតនៅក្នុងសង្គមនឹងឯងក៏នៅមានការបន្លប់បលិនការបកប្រាស់ដល់សន្ធិសន្ធប់អំពីពួកអ្នកសារព័ត៌មានពីពួកអ្នកកសែតផងដែរសិតតែរឿងដែលធ្វើឲ្យយើងមានការព្រួយបារម្ភមានការឈឺចាប់ចំពោះប្រជាពលរដ្ឋយើងដែលត្រូវគេបកប្រាស់សឹងតែគ្រប់តែរូបភាពញាតិញោមកាលណាបើយើងនិយាយអ្នកបោកច្រើនប្រភេទរបៀបនេះយើងធ្លាប់លើកតិលហៃកធ្លាប់លើកផោះតាងលើកអំណះអំណាងជូនញាតិញោមរួចហើយតាកតងរឿងពួកអ្នកលោកទេសនាបោកតាកតងអ្នកពួកអ្នកពាណិជ្ជកម្មបោកពួកអ្នកជោគជ័យបោកពួកអ្នកសាសនាអ្នកវិធីកម្មបោកហើយនឹងមានរបៀបបកផ្សេងផ្សេងទៀតញាតិញោមបានជួបប្រទេសនោះថ្ងៃនេះយើងសាកទាញគិតមកដល់អ្នកបដលព័រមៀនទៅកាន់ញាតិញោមបន្តិចកាលណាបើយើងនិយាយពីតិន្នន័យដែលយើងទន្លាក់ទៅខុសវានឹងបន្តខុសទៅដល់អ្នកទទួលយកយើងឧស្សាហ៍និយាយតែពាក្យនឹងញាតិញោមយើងឧទាហរណ៍ថារបៀបមួយដែលគេផ្សាយពាណិជ្ជកម្មទៅដូចជាគ្រឿងស្រវឹងសូរ៉ាញាតិញោមដែលឬអ្នកផ្សាយពាណិជ្ជកម្មឬក៏ផលិតក្រុមហ៊ុនដែលគេផលិតផលគ្រឿងស្រវឹងនោះមកគេថារបស់គេមិនល្អទេ
បើទោះជាគេបានឃើញរូបភាពវិនិច្ឆ័យវិន័យបើទោះជាគេមើលឃើញថាគ្រួសារនីមួយនីមួយសឹងថាឆ្លោះគ្នាដោយសារតែគ្រឿងសង្វឹងនោះឯងក៏គេនៅតែលេខ1គេនៅតែបានរង្វាន់គេនៅតែលេខ1ពិភពលោកហើយមេដាយមាសមេដាយប្រាក់ណានៃពិភពលោកមកទាំងអស់អធិមាលើកឡើងយ៉ាងនេះញាតិញោមស្ដាប់តោហាក់ដូចថាយើងរើសអើងចំពោះគ្រឿងសង្វឹងនឹងខ្លាំងណាស់តែជាក់ស្ដែងបើញាតិញោមទៅតាមដានបន្តិចទៅកត់សង្កល់បន្តិចសឹងថាអ្នកផឹកទាំងឡាយ 80% នៃសង្គមគ្រួសារតែងតែមានភាពរកម្មរកុសនឹងគ្នា 80% រកម្មរកុសផងធ្វេសប្រហែសផងគ្រោះថ្នាក់ចរាចរផងបង្ករឿងផងខូចសុខភាពផងបើយើងសរុបវិន័យទាំង6ដែលខ្ញុំកាន់តាមភាសារំលឹកណាមានទោសមានភ័យ6ប្រការទី1វិន័យទ្របក្នុងគ្រួសារទី2ហឺហាបង្កចំលោះទី3នាំឲ្យកើតរោគគាក្នុងខ្លួនប្រការទី4ខូចគេឈ្មោះទី5បង្ហាញគេខ្មាស់ទាំងរស់ទី6គឺគ្រោះបាត់បង់បញ្ញាងាប់ទាំងរស់ទី6នឹងងាប់ទាំងរស់ព្រោះថាយកមនុស្សងប់នឹងឯងទៅនិយាយជាមួយយកមនុស្សងប់ទៅដេកជាមួយយកមនុស្សងប់ទៅបើបោបើយើងជិះជាមួយអ្នកដែលស្រវឹងនឹងឯងគឺសមើនឹងយកមនុស្សងប់ឲ្យទៅបើដប់យើងយើងត្រៀមតែងប់ផងដែរទៅហើយកាលណាបើយើងមើលទៅពួកប្រទេសគេជឿនលឿនមួយចំនួនគេសំបីតែមានឡានខ្លះគេផលិតឲ្យតែមានជាតិស្រវឹងលើសពីមួយកំប៉ុងអីឡាននឹងបើឆេះឆេះហើយបើអត់ទៅទៀតស្រុកខ្មែរយើងមានរងាយនឹងមានព្រោះពេលដែលអ្នកស្វឹងអ្នកយោមនុស្សងប់ទៅបើបនឹងឯងពេលដែលប៉ះទង្គិចទៅលើអ្នកដតីហើយគេដតីឯនោះវាមិនទៅមានទោសមានប៉ៃមានអីប៉ុន្តែដោយសេចក្តីធ្វេសប្រហែសប្រមាថវង្វេងសេចក្តីស្លាប់របស់អ្នកឯនោះធ្វើឲ្យទៅប៉ះពាល់ដល់គេនោះស្លាប់ម្នាក់ពីរទៀតទៅចុះសាច់ញាតិកូនចៅអ្នកដតីនោះដូចតារាតៃតតារាកំ្លែងតារាកំ្លែងដែលត្រូវកូនត្រូវឡានបុកងប់ថ្ងៃមុន2 3ថ្ងៃមុនអញ្ចឹងឃើញណាគាត់ឈឺកូនរត់ផាសអែបដើម្បីចិញ្ចឹមគាត់ត្រហូយំថាហេតុអីបានអ្នកមិនសម្លាប់ខ្ញុំមកទៅបុកឲ្យកូនបុកកូនខ្ញុំសម្លាប់កូនគាត់ស្មើនឹងសម្លាប់គាត់ដែរព្រោះកូនជាអ្នករស់ស៊ីចិញ្ចឹមឪពុកទាំងម្ហូបអាហារទាំងលុយថ្លៃពេទ្យចា៎យ៉ាងណាមិញយើងតាកតោងមកដល់ព័ត៌មានជាអាហារផ្លូវចិត្តបញ្ញាអាហារខួរក្បាលវិញញាតិញោមប្រមាណមួយរយៈនេះខ្ញុំកាណានមកភាពក៏ធ្លាប់លើកការរិះគន់ខ្លះទាំងពីរបៀបនិយាយទាំងពីរបៀបសរសេរពេលដែលសរសេរខ្ញុំកាណានមកភាពអានម្ដងសឹងថាមិនដឹងថាអានទៅមុខយ៉ាងម៉េចហេតុអីបានយើងហ៊ានថាពួកនោះបោកអាត្មាឧទាហរណ៍តែរឿងមួយប្រហែលថ្ងៃនេះករណីដែលបានកើតឡើងរវាងអរ៉ង់ហើយនិងអាមេរិកនិយាយពីថាទៅស្ដាប់ពួកអ្នកសរសេរអានអ្នកនិយាយហើយនិងអ្នកសរសេរទៅមើលអ្នកសរសេរមួយចំនួនញាតិញោមហ៎រឿងខ្លះវាអត់ក្ដៅទេប៉ុន្តែយើងនៅនេះនឹងនិយាយពីថាទៅបន្ថែមផ្សាំងទៅលើអាភ្លើងតិចគេហៅថាវាអាចដែរគេហៅថារួចខ្លោចដុតអីគេដុតឲ្យខ្លោចរួចឲ្យឆៅហ៎ដុតឲ្យខ្លោចរួចឲ្យឆៅហ្នឹង
រឿងទៅមើលព័ត៌មាននៅអរៈអនៅអរងអាមេរិកបើតាមតែពួកអ្នកផ្សាយគឺខំបញ្ចូលសម្លេងគឺខំធ្វើប៉ុន្តែញាតិញោមក៏មិនផ្លិចដែរគេខំបញ្ចេញបញ្ចូលនឹងដើម្បីឲ្យបានលុយទៅគេឲ្យបានលុយព្រោះគេនិយាយនឹងអីគេបានលុយញាតិញោមឯងអ្នកព័ត៌មានក៏ដោយអ្នកណាក៏ដោយបើសិនណាទៅក្នុងតែរូបភាពលុយវាបាត់ភាពសុចរិតវាបាត់ភាពទៀងត្រង់វាបាត់ភាពត្រឹមត្រូវទៅក្នុងសង្គមដូច្នេះព័ត៌មានដែលពួកគាត់តែងផ្ដល់ឲ្យគឺជាទូទៅគឺ fake information គឺច្រើនតែព័ត៌មានក្លែងក្លាយព័ត៌មានដែលគាត់ធ្វើឲ្យតែគេចាប់អារម្មណ៍ខ្ញុំកាលណាស់មកភាពក្រន់តែករណីអារម្មណ៍ដំបូងលើកឡើងនៅទីនេះតែគ្រាន់តែលើកឡើងសង្ខេបមែនទែនលងាចឡើងជួបជាមួយបងប្រមាណនេះខ្ញុំកណ្ដាលស្មារតីក៏បានបដិលយោបល់ក៏បាននិយាយរឿងអស់នឹងឲ្យគាត់ស្ដាប់ដោយរឿងករណីអរងអញ្ចឹងរឿងហេតុដំបូងនឹងឯងបើយើងយកមកគិតនៅស្រុកយើងណាដែលខ្ញុំកណ្ដាលស្មារតីក៏ឆ្លួតបញ្ជាក់ថារឿងគេជាប់នៅថៃនោះយល់ពីថាអ្នកដែលមើលច្រើនជាងគេព័ត៌មានអ្នកដែលផ្សាយច្រើនជាងគេខ្មែរនេះទេមនុស្ស9នាក់ជាប់នៅលាអាងភ្នំនៅប្រទេសថៃតែអ្នកដែលខ្វះខ្វែងអ្នកខ្នះខ្នែងដុតដៃដុតជើងជាងគេខ្មែរនេះទេប៉ុន្តែបើរឿងកើតឡើងក្នុងខ្មែរវិញណាកម្រណាស់ទៅមើលពួកអ្នកខំប្រឹងខ្នះខ្នែងព័ត៌មានអ្នកកក្រៅនោះឯងដល់ពេលរឿងដែលកើតឡើងនៅខ្មែរនោះគេទៅផ្សាយលក់លេរធ្វើហើយណាគេទៅឡាយលក់លេរណោះគេទៅឡាយលក់ផលិតផលឯណោះញាតិញោមណាយើងឧទាហរណ៍ថាព័ត៌មានដែលកើតឡើងសំខាន់នៅស្រុកយើងគួរតែបាយសាចឲ្យគ្នាឲ្យដឹងឲ្យឮឲ្យប្រុងប្រយ័ត្នទាំងអស់គ្នាគាត់អត់សូវចាប់អារម្មណ៍បាក់អាគាបាក់ស្អីពុលនេះពុលនោះគាត់មិនសូវទេតែបើនៅស្រុកគេវិញសឹងថាពុលទៅសក់ងប់តែម្នាក់គាត់ថាទៅ2-3នាក់ដូចស្រុកយើងរបួសអ្នកពុលធ្ងន់រហូត 30-40 នាក់បាក់អាគាស្លាប់ដល់20 30-40នាក់នៅគេនោះតែម្នាក់ពីរជាមួយខ្លួនឯងអូទាំងស្អីអត្មាលើកឡើងកន្លែងនឹងថាចង់បញ្ជាក់រឿងព័ត៌មាននៅរងរហូតមកដល់ថ្ងៃហ្នឹងអើយតែបើចំពួកហ្នឹងណាមិនដឹងថាធ្វើម៉េចអីចង់ថាដាក់ហ្មងណាមកដងនេះរឿងធំហើយគឺគេបែកគេថាបញ្ចូលសម្លេងហ្នឹងអរងបានប្រើមីស៊ីលអាវុធបល័យលោកតទៅអាមេរិកនៅមូលដ្ឋានទ័ពនៅអរ៉ាក់ដែលឈោជើងអីចេះហើយយើងនេះមើលនេះគាត់និយាយក៏ដៅហ៎បាហែលជាបងអាត្មាម្នាក់អាត្មាស្គាល់កណ្ដោភ្នំពេញគាត់មិនដែលទៅខ្វល់នឹងតាមដានព័ត៌មានអីផងស្រាប់តែគាត់ចេះទៅតាមដានដែរអារឿងណាណៃក្នុងស្រុកមិនដឹងទេគេនិយាយអស់ចង់ពីរបីថ្ងៃទើបនឹកឃើញអូអញ្ចឹងហ៎ប៉ុន្តែស្រាប់ដល់រឿងអរងហ្នឹងគាត់ភ័យដែរគាត់ភ័យខ្លាចងាប់គាត់ប្រហែលមើលទៅញាតិញោមហើយរឿងអរៈអរឿងអរងហើយនឹងអាមេរិកណាវាអត់មានជារឿងដែលគូឲ្យកដៅអីផងទេបើចេះតាមដានប៉ុន្តែវាកដៅនឹងកដៅដោយសារព័ត៌មានស្រុកខ្មែរនឹងទេអាត្មាឧទាហរណ៍ថាអាត្មាគម្រាមកំហែងទៅដល់អាមេរិកអាត្មាឧទាហរណ៍ថាខំមិនលឿមនេះគម្រាមកំហែងទៅអាមេរិកតើគម្រាមកំហែងដោយរូបភាពអីប្រកាសធ្វើសង្គ្រាមជាមួយអាមេរិកឧទាហរណ៍ហើយអាត្មានឹងប្រកាសថាថ្ងៃណាទៅវាយអាមេរិកកាន់ជពាមកស៊ូតបាញ់អាមេរិកដល់សហរដ្ឋអាមេរិកហត់ទៅហោការគម្រាមកំហែងបងអាត្មានឹងវាធ្វើឲ្យមានការភ័យខ្លាចឧទាហរណ៍ណាហើយមិនតែសហរដ្ឋអាមេរិកទេអាត្មាគម្រាមកំហែងវាយប្រទេសផ្សេងៗទៀតអញ្ចឹងអាការគម្រាមកំហែងនឹងមួយ
ហើយរដ្ឋសកម្មភាពអាត្មាបានធ្វើរឿងដែលប៉ះពាល់ដល់សន្តិសុខពិភពលោកនឹង2អញ្ចឹងគេដឹងខ្លួនគេហើយគេតាមដានហើយចំនួនមុនរឿងដែលកើតឡើងក្នុងពិភពលោកឧទាហរណ៍ដោយសហរដ្ឋអាមេរិកទៅវាយអាហ្គានីស្ថានដោយសារសមាបិនឡាដិនគាត់ជាអ្នកនៅពីក្រោយនៃការបើកបញ្ជាយន្តហោះពីគ្រឿងតបុកសត្វតវិមានតបុកវើលត្រីតសេនធើណោះណារបស់សហរដ្ឋអាមេរិកធ្វើឲ្យមនុស្សស្លាប់ជាច្រើនចុងក្រោយដាច់ចិត្តទៅវាយរឿងវាយនៅអរៈញាតិញោមបើយើងទៅមើលទៅដល់អាមេរិកនោះគ្មានតែចង់វាយអរៈអីទេប៉ុន្តែប្រទេសអរៈនឹងឯងវារំលោភបំពាននៅលក្ខន្តិកៈនៃអាវុធនៃសារធាតុនុយក្លេអ៊ីររលោភបំពានអីទេគ្រាន់តែគេសុំចូលទៅឆែកឆេរនឹងមិនឲ្យគេចូលទៅឆែកប្រសិនបើឲ្យចូលទៅឆែកមានថៃញោមគ្មានណាទៅវាយដោយអរងអញ្ចឹងអរងនឹងនៅពេលដែលកំតិចអរៈរួចហើយស្ដាំហ៊ុនសែននៅពេលដែលវៃសេរីហើយអាសាទដោយសារគាត់នឹងឯងបំពានទៅលក្ខន្តិកៈរបស់អ្នកពិភពគុណរួចមកដល់អារងវាមាន3-4ប្រទេសឡើងជួបគ្នានៅនោះគាត់ដឹងឡើងច្បាស់ហើយរឿងអីអារងវាទៅហ៊ានងើបអាត្មានិយាយឲ្យញាតញោមអស់បារម្ភអារងនឹងក៏វាឆ្លាតដែរមិនមែនវាទៅឈួតយកពងមាន់ទៅកប់ដុំថ្មណាប៉ុន្តែសង្គ្រាមនេះពេលបច្ចុប្បន្នគេមិនធ្វើដូចកាលនោះទេដែលគេវាយចូលទៅដោយសារតែស្ដាំហ៊ុនសែនហ្នឹងគាត់រឹងក្បាលមិនអោយគេចូលទៅឆែកនៅអរៈដល់អរងមានអីគាត់អោយចូលឆែកប៉ុន្តែរាល់ការចូលឆែកហ្នឹងអរងហ្នឹងតែងតែជាលៀសទៅអាក្រុមហ៊ុនរោងចក្រនៅរោងចក្រផលិតនុយក្លេអ៊ីររបស់ខ្លួនអាសាធាតដូចមញោមហ្នឹងជាពីកន្លែងមួយទៅកន្លែងមួយគាត់បកកែខាងជាលៀសហ្នឹងទើបធ្វើឲ្យពួកអង្គការគ្រប់គ្រងអាសាធាតអលុយមីញ៉ូមនឹងឯងមានការសង្ស័យតាមស៊ើបអង្កេតបានតែគាត់បើកប៉ុន្តែអ្វីដែលរងនឹងវាក៏ក្លឿនគឺការសេមសាឡុនម៉ានីនឹងឯងគាត់បានបំពានរំលោភទៅលើសិទ្ធទៅការគាត់ជាថាជាភិរវកគាត់បានសម្លាប់គេឧទាហរណ៍ដូចជាប្រមាណខែកន្លងទៅនោះឯងគាត់បានបាញ់នាវាដឹកប្រេងរបស់ជប៉ុន2គ្រឿងនាវារបស់ជប៉ុនតែមិនមែនដឹកប្រេងទៅកាន់ប្រទេសជប៉ុនទេគាត់បាញ់បាត់ទៅពេលដែលគាត់បាញ់ករណីបន្ទាប់ដែលគាត់បានធ្វើនឹងឯងគឺគាត់បានបញ្ជាបាញ់នៅយន្តហោះយើងថាយន្តហោះទៅប៉ុន្តែភាសាយើងប្រើរាល់ថ្ងៃគេប្រើយន្តហោះទៅ drone អា drone ហ្នឹងវាមិនមែនយន្តហោះតែត្រៀងរៀងរើវាយន្តហោះតែវាអត់មានមនុស្សបើកទេគេបញ្ជា drone ហ្នឹង drone ស៊ើបការកម្ពស់20ទៅ30គីឡូផុតពីដីជាលំហអាកាសគេថាជាផ្លូវអន្តរជាតិវាអត់មានជាកម្មសិទ្ធិបណ្ណាទេហើយថែមមួយថ្ងៃពីរនេះបាញ់ drone ពឹងមួយទៀតឆេះកតិចទៅហើយមានរឿងជាច្រើនទៀតដែលសាឡមនីនឹងឯងកាស៊ីមសាឡមនីនឹងគាត់ធ្វើគាត់សម្លាប់ប្រជាពលរដ្ឋមន្ត្រីណាដែលនៅក្រមដែលគាត់មិនពេញចិត្តគាត់ចាត់ការដូច្នេះហើយដើម្បីចាត់ការរឿងហ្នឹងណា
ពួកអាមេរិកគេធ្វើមុននឹងគេធ្វើណាគេច្បាស់សឹងអីតាហើយប៉ុន្តែណាស់តែអ្នកព័ត៌មានស្រុកយើងមួយចំនួនធំនៅអីវាអត់ណាស់និយាយពីថាញោមឲ្យស៊ើបការគ្រាន់តែត្រាំដូណាត្រាំគាត់បង្អល់បន្តិចនៅពេលដែលបាញ់នាវីនៅពេលដែលបាញ់យន្តហោះហ្នឹងបាញ់នាវីដឹកទឹកដឹកប្រេងហ្នឹងគាត់ធ្វើជាបញ្ជូនតបជើងទឹកមកបង្អល់កុំឲ្យថាមនុស្សស្ងៀមសោះប៉ុន្តែជាក់ស្ដែងរាល់សកម្មភាពរបស់កាស៊ីមសាឡុនម៉ានីទាំងយប់ទាំងថ្ងៃនឹងឯងគឺដ្រូននឹងឯងមិនមែននៅតំបន់មជ្ឈមពាអ្នកមើលការខុសត្រូវអ្នកបញ្ជាទេគឺគេបញ្ជាមកពីសហរដ្ឋអាមេរិកទៅទៀតបាននៅថាដ្រូនដែលបង្ហោះនៅមជ្ឈមពានឹងអ្នកដែលមើលខុសត្រូវនៅសហរដ្ឋអាមេរិកនោះគេមើលរាល់សកម្មភាពគាត់បើគេចង់ចាត់ការគាត់នៅលើអាកាសនឹងក៏បានដែរប៉ុន្តែនៅលើយន្តហោះមនុស្សវាច្រើនព្រោះមនុស្សម្នាក់ដែលធ្វើខុសអាមេរិកនឹងចង់ចាត់ការអាត្មាដោយសារអាត្មានឹងគម្រាមធ្វើសង្គ្រាមគម្រាមទៅវាយអាមេរិកដោយដើរពីខ្មែរទៅកាន់ជាពីមទៅបាញ់ជាមួយអាមេរិកឧទាហរណ៍អញ្ចឹងបើអាមេរិកចង់ចាត់ការអាត្មាគឺគេមិនអោយប៉ះពាល់ដល់មនុស្សច្រើនជាក់ស្ដែងកាស៊ីមសាឡាមានីនេះគឺជាមនុស្សធំទី2នៃប្រទេសអរ៉ង់ហ្នឹងនៅប្រទេសអរ៉ង់ក្រៅពីប្រធានអ្នកធិបតីបោះរងមកគឺកាស៊ីមសាឡុនម៉ានីនោះគឺជាមេទ័ពបញ្ជាមេបញ្ជាការអគ្គមេបញ្ជាការដែលបញ្ជាលើទ័ពទាំងអស់រហូតនៅក្នុងឆាកកិត្តិយសមួយចំនួនគាត់អង្គុយមុខប្រធានអ្នកធិបតីទៅទៀតអញ្ចឹងតាហាននៅលើដៃគាត់ណ៎ណាដល់ចឹងទៅបានចុះពីឡានមួយតឡានមួយចុះពីឡានមួយចូលបន្ទប់ទឹកស្បែកស្បែកជើងអីនោះគឺថាដ្រូនដែលស៊ើបការពីលើនឹងឯងគឺដងគ្របសកម្មភាពអញ្ចឹងបានមកដល់កដូចុះយន្តហោះចូលឡានពណ៌ខ្មៅចាញ់ពណ៌ខ្មៅចូលឡានពណ៌សតាមរបៀបរៀបទៅអញ្ចឹងពេលហ្នឹងសម្ដេចទៅចាត់ការឡានមួយហ្នឹងបាញ់ទៅលើទៅតាមដ្រូនហ្នឹងឯងបាច់តិចទៅប៉ុន្តែអ្វីដែលជា fake information របស់ស្រុកយើងក្រោយពីបាញ់មេអគ្គមេបញ្ជាការរបស់រងនោះរួចហើយកន្លងមួយរាត្រីគឺពួករងនឹងឯងបានបាញ់មីស៊ីលទៅកាន់មូលដ្ឋានទ័ពរបស់សហរដ្ឋអាមេរិកនៅដែលបោះទ័ពនៅក្នុងប្រទេសអារ៉ាក់ណាអញ្ចឹងនៅក្នុងទីក្រុងតេអរ៉ង់នឹងឯងក៏តេអរ៉ង់នឹងជាទីក្រុងរបស់ប្រទេសអរ៉ង់ក៏មានការបាតកម្មមានអ្នកបាតកម្មគ្រប់ត្រួតផងមានអ្នកបាតកម្មប្រឆាំងនឹងទៅទៀតព្រោះវារស់នៅក្នុងរបបផ្ដាច់ការវាលំបាកចិត្តណាអ្នកខ្លះណាតែអ្នកខ្លះវាស៊ាំហើយពេលដែលបាញ់ទៅនឹងឯងយើងទៅមើលព័ត៌មានធំធំពិភពលោកអាព័ត៌មានពិតណាមានអាព័ត៌មានតែស្កល់ដោយស្រុកយើងណាគេបានធ្វើអត្ថាធិប្បាយឡើងច្បាស់ថាពួករងនឹងក៏បានបដល់ចុះមេវាងាប់បាត់ទៅហើយនឹងបានបដល់ព័ត៌មានទៅកាន់មូលដ្ឋានទ័ពនៅប្រទេសអារ៉ាក់នឹងមុនថាវានឹងបាញ់មីស៊ីលនឹងប្រអល់ប្របានគ្រាប់លក្ខណៈអាបាញ់មិនអោយអាមានជាតិពុលមានអីញោមហើយបើនិយាយពីព័ត៌មានឲ្យជាក់លាក់មកដល់ថ្ងៃហ្នឹងណាមានតែតែកងអត្រៈមួយទេដែលត្រូវរបួសនឹងអត់ទៅងាប់ផងប៉ុន្តែនិយាយពីតមោអាព័ត៌មានខ្មៅយងម្ដងនឹងលែងមែនទេហើយក្រោយពីប្រទេសអរ៉ង់បានបាញ់មីស៊ីលចូលទៅមូលដ្ឋានទ័ពរបស់សហរដ្ឋអាមេរិកដែលបោះតែតាំងលំនៅនៅប្រទេសអារ៉ាក់នឹងឯងស្លាប់អស់ម្ដងនោះលឺតា30នាក់ម្ដងលឺ40នាក់អាព័ត៌មានណាលឹង100ញោមណា
ខ្ញុំចេះស្អប់កំពើមពួកអ្នកដែលតែនិយាយខុសខាពិតអញ្ចឹងតែអត់ក្នុងចិត្តញោមរងឯងមកសួរអញ្ចឹងក្នុងចិត្តញោមខ្ញុំចេះស្អប់កំពើមពួកនឹងតែអត់ពោលតែពាក្យមិនពិតពោលតែពាក្យខុសបន្លក់បោះហកកុហកតែប្រជាប្រដ្ឋឯងលោកមួយចំនួនទេសនាក៏វចូលចិត្តតែពាក្យកុហកអញ្ចឹងរហូតដល់ធ្វើឲ្យញោមនឹងទៅទៅជាអ្នកនិយមពាក្យកុហកនឹងទៅទៀតណាហើយមានណាហើយព័ត៌មាននោះយកទៅតោប្រអល់ចេះប្រអល់ចេះគាត់ធ្វើគាត់និយាយព្រោះតែគាត់ចង់បានលុយព្រោះពេលដែលគាត់យកវីដេអូគាត់និយាយនឹងឯងទៅបោះចូលក្នុង YouTube នឹងឯងគាត់រកលុយបានមុខលុយណានៅពេលដែលលុយបាំងមុខចិត្តណានិយាយស្អីក៏បានដែរនិយាយពីថាខំទៅសេចំណងជើង Vivo ហើយឆេះហើយណានេះហើយចេះតែថាទៅចេះតែថាទៅធ្វើម៉េចទៅហៅថាបោកគេឲ្យបានចឹងអារឿងអស់នឹងនំគ្នាបោកឲ្យគ្រប់រូបភាពទៅកាន់ប្រជាពលរដ្ឋយើងដល់ពេលយើងទៅមើលមែនទែនញាតិញោមថារំលឹកសារថ្មីដូចករណីដែលគេវាយលោកគ្រូលោកសាស្ត្រាចារ្យនៅ UC ចឹងឃើញព័ត៌មានដែលឡាយទៅថាគាត់បោកឡានបោកគេថាអូយាយពីថាគាត់និយាយរហូតដល់អ្នកមើលល្មមខ្សោយបេះដូងចង់លោតទៅវាយដែរពេលដែលព័ត៌មានព្រមស្ពីជួយវាយគាត់លងសន្លប់ឲ្យយះមុខឲ្យយះវត្តប្រសិនតែបាក់ដៃបាក់ជើងថាលងបែកមុខបែកមាត់អស់សាស្ត្រាចារ្យញោមសាស្ត្រាចារ្យត្រូវបានគេវាយលងខ្ញប់បីនឹងស្លាប់កុំតែជួយស្រោចស្រង់ទួនមិនមើលនៅស្រុកយើងយកទៅមើលស្រុកគេទៀតកុំតែជួយស្រោចស្រង់ទួនស្លាប់សាស្ត្រាចារ្យមួយតូទេអាត្មាថាតូទេអញ្ចឹងណាគាត់បដល់បទសម្ភាសទៅដល់សារព័ត៌មានមួយចំនួនគាត់ថាឡាននឹងបុកគេខ្លាំងណាស់បុកហើយរត់កិច្ចបន្ទាប់មកបុកគេបន្តតាមផ្លូវដួលងាប់ឡើងរេលគាត់ថាអញ្ចឹងងាប់ឡើងរេលបុករះហ្មងគាត់និយាយអញ្ចឹងក្រោយតែអំពីព័ត៌មានដែលគេត្រូវបានគេតាមដានបន្តបន្ទាប់ណាក្រោយពីព័ត៌មានដែលត្រូវបានបតាមដានបន្តបន្ទាប់វាអត់មានអ្នកងាប់វាអត់មានអ្នកងាប់ដោយអាម្នាក់នោះណាដោយអាពីរអ្នកនោះណាវាបំផុសព័ត៌មានវាបំពងវាបំភ័យគេវាញុះញង់ឲ្យគេវាយនោះណាមិនឃើញណាចេះស្អប់ទេអាពាក្យកុហកអញ្ចឹងចេះស្អប់ពាក្យមិនពិតអត់នឹងប្រជាពលរដ្ឋយើងមួយចំនួនរងឯនេះរមោមតែរៀនទទួលយកអាការពិតបើទោះជារង្គាតិចខ្លះបើទោះជាតឹងតិចខ្លះពិបាកស្ដាប់ខ្លះទទួលយកទៅវាជាការពិតពាក្យបរោះពាក្យបាត់នឹងវាមិនសូវបរោះទេគេថាថ្នាំអសត់ល្អនឹងវាល្វីងនឹងវាច្បាស់ណាស់ហើយតែញោមមើលនៅពេលដែលតាមសួរព័ត៌មានចុះលេងធ្វើចឹងចឹងអីសមត្ថកិច្ចឲ្យតាមចាត់វិធានការតមតមញោមហើយអនុមាសាបច្ចៈរឿងនោះណាម្ដងនេះព័ត៌មានទៅសម្ភាសាថ្មីក្រោយពីសមត្ថកិច្ចដាក់កម្លាំងរោតាមចាប់មុខអ្នកដែលប្រើអំពើហិង្សាដល់លោកសាស្ត្រាចារ្យនោះអនុមាដឹងយេថាម៉េចដូចគេនិយាយពីរឿងម្នាក់ដែលសាក់ន្ត្រីសាក់សាត់ន្ត្រីអន្ត្រីវាមានអំណាចសត្វស្លាបនឹងសាត់ន្ត្រីមានអំណាចហ៎តែដល់ពេលគាត់ឈឺឬក៏គាត់ចាស់ទៅឡងខ្លួនប្រាងគាត់ឡងរួញស្បែកអស់ទៅពេលក្មេងឃើញមើលឃើញហ្នឹងតាតាសាក់កូនមន់តាសាក់កូនមន់ឈឺទៅទៀតវាទៅជាកូនមន់ឈឺនៅពេលដែលគេតាមក្របព័ត៌មានវាអត់ឃើញមានអ្នកងាប់ដោយតែយើងនិយាយនោះណាអត់ឃើញមានមនុស្សរបួសរងគ្រោះច្រើនដោយតែយើងថាហ្នឹងញោមហើយចូលទៅជួបអ្នកសារព័ត៌មានដើរអនអនមន់ឈឺម្ដងនេះមន់ឈឺឲ្យលេងតន្ត្រីទៀតហើយពេលមន់តន្ត្រីម្ដងនេះមន់ឈឺខ្ញុំឮគេថាដែរឮគេថាដែរដឹងពីណាថាគាត់នឹងបំពងនៅខ្លួនឯងថាបើមិនពិតទេអូយខ្មែរយើងអាននឹងហើយដែលហេតុនាំឲ្យជួបមនុស្សងាប់អស់រាប់រយនាក់នោះអញ្ចឹង
អត់ដឹងអីទេតើសួរប្រភពអារឿងជន់មនុស្សនឹងត្រោមឃើញនោះប៉អើលប៉អើលតាមគ្នាណាដូច្នេះសរុបសេចក្តីតាកតងទៅនឹងព័ត៌មាននៅស្រុកយើងមួយចំនួនខ្ញុំកាលណាស្មារតីមិនដឹងថាធ្វើម៉េចទេរាល់ថ្ងៃធម្មតាក្រសួងព័ត៌មានមានហើយអ្នកដែលព័ត៌មានមួយចំនួននោះវាអត់ត្រូវទៅជាត្រូវវិជ្ជាជីវៈសោះហើយរួមទាំងអ្នកមួយចំនួនថាធ្វើឲ្យតែល្បីហើយអាប៉ិតដោយមិនប៉ិតក៏ដោយក៏ទៅហើយចេះតែទៅហើយចង់បានមុខមាត់ខ្លះទៅធ្វើទៅវាបានលុយបានគេស្គាល់ខ្លះទៅថាមិនដឹងធ្វើធ្វើអីទេលោកអើយបំផ្លាញតែគួរក្បាលប្រជាពលរដ្ឋយើងអ្នកខំតាមដានហ្នឹងអត់មកឧទាហរណ៍រឿងមួយគ្រាន់តែបាក់អាគារនៅកែបភ្លាមស្អែកឡើងមានគេទូរស័ព្ទមកមានគេប្រាប់ថាគុណអើយបាក់នៅតកែវមួយទៀតហើយនេះស្លាប់អស់ប្រមាណព័ត៌មានកំពុងតែចុះថាអូម្ចាស់ថ្លៃហើយវាដឹងនិយាយថាម៉េចទេនឹងមិនម៉ែអត់ដឹងចេះនិយាយទេចឹងអីបានតែលេងមកទំហឹងសិនទៅមកប្រាវសិនទៅចាំនិយាយទៅតាមក្រោយហើយឃើញនេះនៅក្នុងសង្គមយើងអាទោះបៃអង្គុយផឹកសវងប៉ែឡែប៉ូឡូឡាយជេគេមកប៉ុណ្ណាក៏នៅតែចាងវាងក៏នៅតែជាព័ត៌មាននៅតែជាព័ត៌មានញាតិញោមមនុស្សសវងមាញ់បញ្ជាក់ថាស្មើនឹងនោះឈួតណាមិនដាច់ជួនណាលោកប្រែពាក្យថាស្វឹងនៅក្នុងវចនានុក្រមរបស់ព្រះអង្គគឺពាក្យថាស្វឹងឈួតហើយចុះបើឈួតសោះអង្គុយផឹកគ្រឿងស្វឹងអង្គុយផឹកគ្រឿងឈួតដល់ខ្លួនសោះតើនិយាយព័ត៌មានឲ្យគេស្ដាប់អើបើមនុស្សឈួតនិយាយឲ្យមនុស្សជាស្ដាប់មនុស្សជាចេះថាស្ដាប់កត់ហ្នឹងវាចម្លែកតែអ្នកស្ដាប់កត់មានតែអ្នកឈួតដែរទេមើលទៅអើបើទទួលទៅវាប្រហែលគ្នានោះឯងប៉ណ្ណឹងចុះណាចំណាប់អារម្មណ៍ខាងដើមអរគុណកណានទេអត់តមានអ្នកទូរស័ព្ទចូលរួមអញ្ចឹងខ្ញុំកណាសូមបន្តតែចុះតម្រាំដល់បងប្អូនគាត់ចង់ចូលរួមអាចទូរស័ព្ទមកកាន់កម្មវិធីរបស់យើងបានយើងនៅបើកចំហមានប្រព័ន្ធទូរស័ព្ទឯកសារដែលខ្ញុំប្រកាសណាបានប្រកាសលេខពីខាងដើមនៅពេលដែលនិយាយចូលទៅដល់សាច់រឿងនៃសារព័ត៌មានខ្ញុំកណាគាត់ទៅមិនមានជំនាញខាងហ្នឹងទេមិនមានជំនាញខាងព័ត៌មានទេដោយសារទី1យើងអត់បានរៀនខាងហ្នឹងទី2ក៏មិនមែនជាអ្នកឧស្សាហ៍សរសេរប្រមាណដែរជាទូទៅចូលចិត្តអានហើយនឹងគិតអត់សូវបានសរសេរអញ្ចឹងមិនសូវជាយល់អំពីតាក់ទិចឬក៏របៀបក្នុងការសរសេរឲ្យមានបច្ចេកទេសឬក៏វិជ្ជាជីវៈក្នុងការសរសេរហ្នឹងមិនជាដឹងទេតែបើនិយាយអំពីក្រមសិលធម៌របស់អ្នកសារព័ត៌មានយើងអាចនិយាយគ្នាបានដោយសារធ្លាប់បានស្វែងយល់ហើយយើងគឺជាមនុស្សដែលនៅក្នុងសង្គមនៃព័ត៌មានអញ្ចឹងយើងឧស្សាហ៍បានអានអំពីគេអ្នកណាដែលសរសេរមកគេសរសេររបៀបមិនអ្នកព័ត៌មានគេសរសេរមិនអញ្ចឹងយើងចូលចិត្តអានទៅយើងដឹងយើងគ្រាន់តែកលេចភ្នែកមើលទៅយើងដឹងថាតើអ្នកព័ត៌មានហ្នឹងគាត់ជាអ្នកដែលមានទឹកដៃសរសេរមានក្រមសីលធម៌កម្រិតណាមានវិជ្ជាជីវៈប្រពន្ធណាគេនិយាយអំពីវិជ្ជាជីវៈក៏គេនិយាយអំពីក្រមសីលធម៌ដែរហើយព័ត៌មានហ្នឹងវាប្រើបានជាប្រយោជន៍ណាព័ត៌មានវាជាអាវុធមួយសម្រាប់សង្គមប្រជាធិបតេយ្យសម្រាប់សង្គមដែលមានការគ្រប់សិទ្ធិមនុស្សអីអញ្ចឹងទៅដូចកម្ពុជាយើងបច្ចុប្បន្នជាប្រទេសមួយដែលរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់ប្រទេសហ្នឹងទទួលស្គាល់ថាជាសង្គមប្រជាធិបតេយ្យហើយសេរីពហុបក
សរីពហុបមានន័យថាមានបនយោបាយជាច្រើនចូលរួមលើសពី1លើសពី1យើងមានអាណត្តិកន្លងទៅមានដល់ទៅ20គណៈបកនោះដែលចូលរួមនៅក្នុងការបោះឆ្នោតណាអញ្ចឹងសារព័ត៌មានគឺជាសំឡេងមួយឬក៏ជាអំណាចមួយនៅក្នុងសង្គមតែនៅពេលដែលសារព័ត៌មានដែលប្រើប្រាស់មិនបានគោរពទៅតាមវិជ្ជាជីវៈសារព័ត៌មានវាអាចចេញទៅជារូបភាពអសិលធម៌នៅក្នុងនឹងច្រើនខ្ញុំកណោឧទាហរណ៍មួយត្រឹមទៅរឿងវិជ្ជាជីវៈមួយនៅពេលដែលក្រមសិលធម៌មួយរបស់អ្នកសារព័ត៌មានពេលថតរូបគេពេលថតរូបអ្នកដែលមានគ្រោះថ្នាក់ចរាចរណ៍ទាថាជាមនុស្សស្រីដែលគាត់ដួលម៉ូតូអញ្ចឹងទៅបើគាត់ស្លៀកសំពត់ពេលដែលដួលម៉ូតូវាមិននៅទាំងស្រុងឲ្យជុំកាត់អាចហើបឯងទិញទួយទៅដល់ក៏ផ្លូវដល់អីណាឬក៏របួសឬក៏ស្លាប់អីអញ្ចឹងទៅប៉ះពាល់ទៅដល់មុខមាត់អីជាដើមហ្នឹងអ្នកសារព័ត៌មានដែលមានវិជ្ជាជីវៈបើទោះបីជាគេថតរូបហ្នឹងបើគេចង់ផ្សាយក៏គេត្រូវគិតដែរត្រូវធ្វើមុខហ្នឹងឲ្យចេញជារូប blur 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 ហ្នឹងដូចថាវាព្រិលព្រិលមិនឲ្យឃើញមុខបុគ្គលណាមួយច្បាស់ពីព្រោះអានេះជាបូរណភាពនៃរូបកាយរបស់គេអញ្ចឹងបើសិនជាអ្នកសារព័ត៌មានម្នាក់ដែលគាត់ទៅចាប់រូបគេមកទាំងស្រុងឃើញដោយគ្រោះថ្នាក់ចរាចរណ៍ឬក៏ស្លាប់អ្នកនឹងស្លាប់បាត់ទៅហើយប៉ុន្តែគេមានសិទ្ធិរបស់គេមានបូរណភាពនៃសាកសពនឹងក្រុមគ្រួសារគេនៅទទួលបើសិនជាយើងទៅថតរូបអញ្ចឹងនាំភាពអាម៉ាស់ទៅដល់ក្រុមគ្រួសាររបស់អ្នកនឹងបុគ្គលដែលស្លាប់នឹងអញ្ចឹងអ្នកសារព័ត៌មានត្រូវគិតពីកន្លែងនឹងទៀតតើខ្លួនឯងគួរធ្វើយ៉ាងម៉េចគ្រាន់តែដាក់រូបមុខមិនឲ្យច្បាស់នឹងអានឹងជាវិជ្ជាជីវៈមួយហើយវាមិនពិបាកទេដែលយើងជាអ្នកសារព័ត៌មានមួយយើងអាចនឹងធ្វើបានហើយយើងអ្វីដែលយើងចង់ឲ្យគេដឹងហ្នឹងគឺសាច់រឿងឬក៏លំនាំរឿងឬក៏ហេតុការណ៍ដែលហៅថា fake ដែលព័ត៌មានពិតដែលកើតឡើងអញ្ចឹងអ្វីដែលគេយើងចង់រាយការណ៍ទៅឲ្យអ្នកស្ដាប់ហ្នឹងគឺអញ្ចឹងអញ្ចឹងអារូបភាពសួរថាវាសំខាន់ទេវាគាត់ថាសំខាន់ដែរតែមុខមាត់របស់គេកិត្តិយសគេឈ្មោះរបស់ក្រុមគ្រួសារគេរបស់ជនដែលរងគ្រោះឬក៏របស់អ្នកដែលស្លាប់ទៅហើយហ្នឹងវាយើងត្រូវតែមានការគ្រប់កន្លែងហ្នឹងប៉ុន្តែចៃដន្យនៅក្នុងប្រទេសខ្មែរយើងវាដូចជារឿងមួយដូចចម្លែកឬក៏ជាជំងឺរបស់អ្នកព័ត៌មានដែលខ្វះវិជ្ជាជីវៈខ្ញុំកណាសង្កេតឃើញគាត់មិនសូវបានយកចិត្តទុកដាក់រឿងក្រមសីលធម៌ទេរឿងរូបតាំងតាប្រមាណឆ្នាំចុងក្រោយនេះមានការណែនាំច្រើនហើយគាត់ចាប់ដើមយល់ដោយសារពីមុនមកមិនសូវជាយល់ទេមិនមែនជាការវាតម្លៃតែមនុស្សជាទូទៅគេមើលឃើញអញ្ចឹងគេរិះគន់អញ្ចឹងមហាជនជាពិសេសក្នុងចំណោមអ្នកដែលចេះដឹងណាគេឃើញថាអ្នកសារព័ត៌មានហ្នឹងក្រមសីលធម៌រឿងហ្នឹងទាបអញ្ចឹងគេរិះគន់ច្រើនទៅដោយសារមូលហេតុអ្នកសារព័ត៌មានមិនមែនគាត់រៀននៅខាងសាលាសារព័ត៌មានអីសាលា DMC នៅភូមិមិននៅអីហ្មងទេអ្នកខ្លះគាត់រៀនមុខវិជ្ជាអីផ្សេងអញ្ចឹងទៅស្រាប់តែមានចំណង់ចំណូលចិត្តឬក៏ apply ការងារដាក់ពាក្យធ្វើការងារទៅជាប់ទៅរៀនតិចតួចអីដើរផងធ្វើផងទៅរៀនទៅមិនទាន់បានយល់រឿងហ្នឹងលំអិតឲ្យមានលក្ខណៈជាវិជ្ជាជីវៈទេអញ្ចឹងមានការខ្វះខាតច្រើនណាស់តែប្រហែលឆ្នាំចុងក្រោយមានការកែប្រែមួយចំនួនតែมันអាចបោសសម្អាតអស់ទេនៅក្នុងស្រុកយើងពីព្រោះអ្នកសរសេរខ្លះអ្នកសារព័ត៌មានខ្លះក៏បង្ហាញថាខ្លួន
បានមកជួយពំនាំដំណឹងជូនព័ត៌មានទៅដល់មហាជនឲ្យគេបានដឹងឮហេតុការណ៍ពីព្រោះវាសំខាន់ព្រឹត្តិការណ៍នៅក្នុងសង្គមវាសំខាន់ណាស់ហើយមនុស្សមានផលប្រយោជន៍មានចំណង់ចំណូលចិត្តខុសៗគ្នាអ្នកដែលគាត់ចង់ដឹងអំពីរឿងសេដ្ឋកិច្ចក៏គាត់មើលព័ត៌មានចង់ដឹងពីរឿងនយោបាយក៏មើលព័ត៌មានចង់ដឹងអំពីការរកស៊ីមុខរបរកន្លែងកំសាន្តនានាក៏គាត់មើលព័ត៌មានអញ្ចឹងទៅតាមចំណង់ចំណូលចិត្តរបស់គាត់ហ្នឹងប៉ុន្តែវាជាអភ័ព្វអីសម្រាប់សង្គមយើងនៅពេលដែលយើងទៅមើលពួកអ្នកសារព័ត៌មានមួយចំនួនវាមានបញ្ហាកន្លែងហ្នឹងដែរគេហៅថាជាអ្នកព័ត៌មានគីមីពីព្រោះគាត់ផលិតអាជាតិគីមីគាត់ដាក់អាជាតិគីមីនៅក្នុងព័ត៌មានរបស់គាត់គាត់ដាក់នៅក្នុងអាជាតិគីមីហ្នឹងគាត់ដាក់អាថ្នាំនៅក្នុងធ្វើឲ្យពជាប្រវត្តិធ្វើឲ្យអ្នកដែលអានព័ត៌មានហ្នឹងវាទៅជាវល់ដោយសារតែព័ត៌មានហ្នឹងវាផលិតដោយអ្នកដែលអ្នកព័ត៌មានដែលចូលចិត្តដាក់គីមីទៅក្នុងហ្នឹងអញ្ចឹងព័ត៌មានដែលទទួលបានជាព័ត៌មានដែលមិនអាចជឿទុកចិត្តខ្វះវិជ្ជាជីវៈខ្វះក្រមសីលធម៌ហើយមួយចំនួនទៀតឃើញអ្នកកសែតខ្លះខ្ញុំកណាមិនដឹងថាគាត់បានទទួលអាជ្ញាបានពីក្រសួងព័ត៌មានគាត់ស្នើសុំគេអត់មានអាការពិនិត្យការឆែកឬក៏ស្អីយ៉ាងម៉េចទេគាត់បានអាបានសារព័ត៌មានហ្នឹងមានទាំងឈ្មោះកម្មវិធីរបស់គេមួយនោះម្នាក់នោះគាត់ដាក់ថាជាអ្នកកសែតសំលេងអ្នកស្នេហាជាតិចឹងទៅតែពេលទៅណេ Facebook របស់គាត់ហ្នឹងផុសឡាយផឹក ABC មន់ស្រែចឹងណាជាប្រចាំជាប្រចាំស្ទើរថាមួយអាទិត្យមិនក៏យ៉ាងតិចក៏2ដងដែរនិយាយចឹងទៅអាចនឹងលើសពី2ដងផងតែគាត់មិនឡាយមិនដឹងទេតែដឹងអាមួយអាទិត្យយ៉ាងតិចក៏2ដងដែរអញ្ចឹងនៅក្នុងសង្គមក្នុងនាមជាអ្នកដែលធ្វើការគួរមានវិជ្ជាជីវៈមានក្រមសីលធម៌ពីព្រោះយើងគឺជាបុគ្គលមួយដែលគេស្គាល់យើងមកធ្វើការលើផ្នែកព័ត៌មានណាគោលបំណងសំខាន់គឺដើម្បីអ្នកដតីណាដើម្បីអ្នកដតីយ៉ាងម៉េចយើងកំពុងតែពំនាំនៅរឿងឬក៏នៅហេតុការដើម្បីឲ្យគេដឹងអញ្ចឹងយើងធ្វើដើម្បីអ្នកដតីចោះរូបភាពឬក៏សកម្មភាពអសីលធម៌គ្មានវិជ្ជាជីវៈរបស់យើងវាប៉ះពាល់ទៅដល់អ្នកដតីដែរឬអត់វាផ្ដាល់ជាគំរូអាក្រក់ដល់អ្នកដតីដែរឬអត់ហើយវាប៉ះពាល់ទៅដល់អ្នកសាព័ត៌មានផ្សេងផ្សេងដែលគេមានក្រមសីលធម៌ដែរឬអត់សង្គមយើងជាសង្គមពុទ្ធសាសនាពីព្រោះអីពីព្រោះមនុស្ស 90% ឬក៏ជាង 80% ហ្នឹងជាពុទ្ធសាសនិកជាសង្គមដែលមិននិយមស្រាបុណ្យអ្នកផឹករបៀបអ្នកដែលដូចថាជួបជុំគ្នាផ្សេងផ្សេងអាហ្នឹងយើងមិនថាយើងក៏ថាដែរអាហ្នឹងប៉ុន្តែវាមិនធ្ងន់វាមិនប្រហើនពេកដូចមកឡាយព័ត៌មានឲ្យផ្ដល់គំរូទៅដល់អ្នកស្ដាប់អញ្ចឹងវាលេងចម្លែកណានៅពេលដែលអ្នកសារព័ត៌មានមួយតាំងខ្លួនជាអ្នកសារព័ត៌មានសំលេងស្នេហាជាតិផងប៉ុន្តែមកឡាយរឿងអស់ហ្នឹងក៏កំពុងតែធ្វើជួយជាតិឬក៏មកបំផ្លាញមកជន់បន្លិចឬក៏មកចាក់ឬក៏មកផ្ដល់គំរូអាក្រក់ទៅដល់ជាតិទៅដល់យុវជនទៅដល់កុមារាទៅដល់កុមារីពីព្រោះឥឡូវក្មេងៗហ្នឹងក៏គាត់មាន Facebook មាន Smartphone គាត់បើកមើលដែរតាអញ្ចឹងពេលដែលអ្នកគាត់ដែលបានមើលអាការ Live Facebook រូបភាពឬក៏គំរូមិនល្អសួរថាគាត់ទៅណាដូចឧទាហរណ៍ក្មេងៗងាយនឹងចងចាំងាយនឹងត្រាប់តាមណាងាយនឹងត្រាប់តាមចាំមកនៅប្រទេស
ចិត្តខាងយើងឧទាហរណ៍ដូចជាថៃមួយយោគេមានការយកយល់ចំពោះក្មេងពេលដែលក្មេងដើរកាត់ផ្លូវកាត់ផ្លូវឡានម៉ូតូហ្នឹងគេអត់ចេះតែបើកវឹងវឹងទេចិត្តទូទៅដែលខ្ញុំកណាសង្កេតហ្នឹងឃើញភាគច្រើនដោយសារខ្ញុំកណាធ្លាប់រស់នៅចិត្តថៃហើយក៏ធ្លាប់ចេញចូលថៃមិនជាញឹកញាប់ពេកទេតែមួយឆ្នាំម្ដងពីរដងឯដែរទៅខាងនោះហើយសង្កេតឃើញសិលធម៌របស់គេគេគោរពអញ្ចឹងគេថាទង្វើអស់ហ្នឹងវាជាសិលធម៌មួយដែលយើងបង្ហាញទៅចំពោះក្មេងបង្ហាញការគោរពក៏ដូចជាសុជីវធម៌របស់យើងបើថាយើងមានឡានជិះយើងអាចនឹងទៅលឿនណាយើងគ្រាន់តែរង់ចាំមកផ្លេតឲ្យគាត់ឆ្លងផ្លូវផុតសិនទៅមានទៅខាតប្រមាណនាទីមានទៅខាប្រមាណនាទីហើយបើសិនជាយើងមានការគោរពអញ្ចឹងក្មេងហ្នឹងវាជាអ្នករៀនសូត្រជាអ្នកដែលមានអនាគតទៅវែងឆ្ងាយទៀតពេលដែលឃើញការគោរពឬក៏សិលធម៌របស់យើងដែលជាមនុស្សចាស់ចាស់ដែលនិយាយឲ្យស្រួលទៅថាមនុស្សកញ្ចាស់ក្បាលហ្នឹងឃើញអញ្ចឹងក្មេងវារៀនសូត្រតាមហើយយើងអូគាត់គោរពហើយគាត់មានសុជីវធម៌អញ្ចឹងក្មេងហ្នឹងពេលដែលគាត់ធំគាត់យកអាសុជីវធម៌អសិលធម៌របស់គេគំរូរូបភាពល្អល្អរបស់គេហ្នឹងគាត់យកមកឆ្លប់បញ្ចាំងហើយជាអ្វីមួយដែលតម្រង់ផ្លូវរបស់គាត់ណាអាហ្នឹងគេគិតគូរពីរឿងហ្នឹងខ្លាំងណាស់រឿងក្មេងហ្នឹងមិនចេះតែធ្វើអ្វីអ្វីឡាយទៅបង្ហាញឲ្យទាំងអស់ឲ្យក្មេងងាយមិនស្រួលគ្រឿងញៀនហ្នឹងប្រាប់ពីវិធីសែបគ្រឿងញៀនទៀតឃើញថ្មីថ្មីនេះមាននៅជ្រោយវ៉ាខាងនៅខាងរស័យកៅហ្នឹងមានលោកគ្រូអកុំអោមអាមគេនឹងមានសក់ផងក្បាលរឿងកាត់សក់ខ្លីខ្លីណាឡាយជក់គ្រឿងញៀនឲ្យមើលទៀតអញ្ចឹងអាអ្នកថតទៅចេះថតទៅហើយគ្មានបលិសគ្មានសមត្ថកិច្ចណាទៅអន្តរាគមណាឡាយបង្ហាញហ្មងរបៀបផ្សាយគ្រឿងញៀនគេជក់យ៉ាងម៉េចគេធ្វើអារម្មណ៍ធ្វើមុខម៉េចហ្នឹងគេបង្ហាញមកទាំងអស់អសិលធម៌មែនទែនសម្រាប់សង្គមយើងណាបើសិនជាមិនអាចដោះស្រាយរឿងទាំងអស់នេះបានណាយើងអត់អាចឈានទៅមុខមួយកម្រិតដែលវាខ្ពស់ជាងនឹងបានទេពីព្រោះរឿងហ្នឹងវាជាប់ពាក់ព័ន្ធទៅនឹងជីវិតរស់នៅប្រចាំថ្ងៃសិលធម៌គុណិតរបស់យើងដែលត្រូវដោះដាលការសិក្សាការរៀនសូត្រការផ្ដល់ជាគំរូដល់ការរស់នៅបើមិនយើងអត់បានសម្អាតវាទេនឹងធ្វើឲ្យសង្គមយើងទៅជាសង្គមមួយដែលវល់ជាពិសេសគឺខាងសារព័ត៌មាននឹងដែលយើងធ្វើអ្វីមួយដែលគ្មានវិជ្ជាជីវៈព័ត៌មានបង្កើតមកនាំការរងគ្រោះនាំការរងគ្រោះអ្នកសារព័ត៌មានប្រជាពលរដ្ឋអ្នកសារព័ត៌មានប្រជាពលរដ្ឋនេះជួយច្រើននៅក្នុងសង្គមយើងទទួលស្គាល់អញ្ចឹងសូម្បីតែទូទស្សរបស់អាមេរិកដែលល្បីឈ្មោះដែលគេហៅថា CNN ក៏គេមានកម្មវិធីមួយគេហៅថា i report កម្មវិធីហ្នឹងគឺសម្រាប់អ្នកសារព័ត៌មានប្រជាពលរដ្ឋណាជាអ្នកសារព័ត៌មានប្រជាពលរដ្ឋយើងមិនបាច់ចាំទៅនិយាយពីចាងវាងលោកអ្នកស្នាហាជាតិឬក៏អ្នកសារព័ត៌មានវិជីវៈអេយើងនិយាយពីជាប្រធមដាដែលគាត់គ្រាន់តែមានទូរស័ព្ទមាន Facebook ហ្នឹងគាត់ live គាត់បង្ហោះគាត់សរសេរព័ត៌មានបានណាណាហេតុការគ្រោះថ្នាក់ចរាចរណ៍អគ្គិភ័យអីជាដើមពួកជាប្រធមដាហ្នឹងគេហៅថាជាអ្នកសារព័ត៌មានជាប្រធមឬជាពលរដ្ឋអ្នកសារព័ត៌មានពួកគាត់ហ្នឹងធ្វើទាំងប្រយោជន៍បើសិនជាគាត់យល់ដឹងអំពីក្រមសីលធម៌ខ្លះពីព្រោះព័ត៌មានវាលឿនជាងអ្នកសារព័ត៌មាននៅតាមស្ថាប័នដែលដូចថាជាក្រមសារព័ត៌មានហ្មងភ្នាក់ងារសារព័ត៌មានហ្មងជួនកាលគាត់មិន
ឃើញនៅក្នុងហេតុការណ៍ហ្នឹងភ្លាមភ្លាមដូចប្រជាពលរដ្ឋទូទៅទេប្រជាពលរដ្ឋវាច្រើនគ្រោះថ្នាក់ចរាចរណ៍ឃើញណាផ្លូវជាតិលេខ3លេខ4លេខ5លេខ6អីឃើញទាំងអស់គីភ័យអីអញ្ចឹងគាត់រីកាគាត់បោះ Facebook គាត់ Line ទៅយើងដឹងភ្លាមភ្លាមបើសិនជាគាត់ធ្វើការហ្នឹងវាល្អហើយគាត់ធ្វើការងារហ្នឹងគាត់បានបំពេញតួនាទីរបស់គាត់ល្អជាប្រជាពលរដ្ឋសកម្មនៅក្នុងសង្គមមួយខាងផ្នែកព័ត៌មានធ្វើឲ្យវាមានតម្លាភាពជួយគ្នាអីជាដើមអញ្ចឹងទៅឆាប់ឃើញអញ្ចឹងប៉ូលីសក៏ស្រួលធ្វើការអីអញ្ចឹងដែរប៉ុន្តែបើសិនជាខ្វះសីលធម៌វាបញ្ហាដែរឡាយទៅដោយករណីដែលព្រះអង្គលើកឡើងអញ្ចឹងគ្រាន់តែព័ត៌មាននឹងខុសបន្តិចសាស្ត្រាចារ្យមួយរូបដែលរៀននៅសាកលវិទ្យាល័យប៊ីតែនឹងបាត់បង់ជីវិតគ្រាន់តែព័ត៌មានខុសតិចតិចចាប់តាមបន្តិចហើយអ្នកនិយាយនឹងមិនដឹងប្រភពដល់ពេលគេស្រាវជ្រាវរកទៅមេប៉ូលីសនៅក្រុងភ្នំពេញដែលជាមិត្តភក្តិរបស់លោកគ្រូសាស្ត្រាចារ្យហ្នឹងរកអ្នកណាអ្នកមុខរោមុខអ្នកពិតប្រកបដែលឲ្យព័ត៌មាននឹងដំបូងគេរកមកដល់ថ្ងៃនេះមិនទាន់ឃើញផងដោយសារអីអាមនុស្សនឹងទៅនិយាយអ្វីចេះតែបងបលើសបំផ្លើមនុស្សយើងដោយថាអារឿងពិតប្រពន្ធតែប្រពន្ធកូនមានទេតែសំដីទៅបំផ្លាស់ទៅសាច់រឿងហ្នឹងប៉ិនកងានប៉ិនកងោកចឹងទៅអាខ្លួនឯងនៅតូចប្រពន្ធសាច់ប្រពន្ធកូនមានទេប៉ុន្តែចូលចិត្តតែបំផ្លើចូលចិត្តប្រើអាសិល្បៈចង់បានចំណាប់អារម្មណ៍ចង់តាក់ទាញគេចឹងណាបំផ្លាស់សាច់រឿងចឹងងាប់គ្នាណាសួរថាវាធ្វើអញ្ចឹងទៅនាំចំណេញអីទៅដល់សង្គមវាបង្កទៅបញ្ហានៅក្នុងសង្គមទេអាចនឹងបាត់បង់ជីវិតមនុស្សម្នាក់ឬក៏2នាក់ឬក៏3នាក់ជួនកាលទៅអាចកាប់គ្នារបួស10 20នាក់ដោយសារតែអព័ត៌មានដែលខុសឆ្គងហ្នឹងណានៅវាកើតមកហើយពីព្រោះទំនោររបស់សង្គមយើងមនុស្សជាទូទៅនៅក្នុងសង្គមជាពិសេសនៅក្នុងសង្គមមួយដែរមិនទាន់ទំនើបជឿនលឿនប្រជាពលរដ្ឋមិនទាន់មានការយល់ដឹងច្រើនខ្ញុំកណាអាចនិយាយបានថាប្រជាពលរដ្ឋមានអាការៈគិតត្រិះរិះពិចារណារោហេតុផលតិចណាភាគច្រើនអត់បានទៅគិតទៅវែងឆ្ងាយទេអញ្ចឹងឆាប់វិនិច្ឆ័យហ្មងពេលលឺព័ត៌មានអីអញ្ចឹងដល់វិនិច្ឆ័យលឿនហ្មងអញ្ចឹងមនុស្សដែលវិនិច្ឆ័យលឿនគេហៅថាជាមនុស្សដែលຕົកបេះដូងនៅក្នុងអណ្ដាតពេលឃើញរឿងអីអញ្ចឹងអូដូចគេនិយាយអួតពីខ្លួនគេគាត់ថាហ្អែងគ្រាន់តែចាញ់មកអញដឹងហ្មងគ្រាន់តែហាមកអញដឹងការនិយាយគ្នាជាងកាលជាមួយមនុស្សខ្លះដែលគេមានចិត្តសាស្ត្រឬក៏គេមានចំណេះដឹងជាងកាលគេធ្វើសាមញ្ញយើងអាចសន្និដ្ឋានគេបានណាយើងគ្រាន់ស្ដាប់សម្ដីគេមកផ្លេតយើងថាអ្នកនឹងល្ងងដល់ពេលសើបសួរចុះឡើងគេកម្រិតខ្ពស់ជាងយើងមិនទាន់ចប់បឋមសិក្សាផងគេចប់មហាវិទ្យាល័យបាត់ហើយអាខ្លួនឯងមើងងាយវាតម្លៃតែគេល្ងងមុនបាត់ទៅហើយទាំងខ្លួនឯងវាអត់ទាន់មានអីអញ្ចឹងមនុស្សល្ងងងាយអញ្ចឹងជាទូទៅនៅក្នុងសង្គមហ្នឹងអញ្ចឹងមនុស្សដែលមានការអប់រំឬក៏យល់ដឹងរឿងហ្នឹងតិចតួចងាយនឹងភ្ញាក់ផ្អើលហើយតាមគ្នាអញ្ចឹងទៅព័ត៌មានគេចេញមកមិនអញ្ចឹងទៅប្រាវអញ្ចឹងទៅធ្វើការមុនសមត្ថកិច្ចទៀតជួនកាលជន់ដែល slow ត្រង់សោះស្លាប់មុនចោលចៅហ្នឹងទៅជារួចខ្លួនជន់ slow ត្រង់ស្លាប់បាត់ដោយសារការភ័ន្តច្រឡំហ្នឹងមានអញ្ចឹងត្រូវតែមានការប្រុងប្រយ័ត្នចំពោះការបញ្ចេញព័ត៌មានហើយក្រៅពីព័ត៌មានដែលរាយការណ៍ដែលជាការពិតយើងទាំងអ្នកធ្វើការអ្នកសរសេរហ្នឹងក៏ត្រូវមានការប្រុងប្រយ័ត្នមានក្រមសីលធម៌មានវិជ្ជាជីវៈនៅក្នុងហ្នឹងផងអ្នកស្ដាប់ខ្លួនឯងត្រូវត្រេះរិះត្រូវពិចារណាផងកុំចេះតែផ្អើលតាមគ្នាកណាមានប៉ុណ្ណឹងហើយប្រកេននទីទៅព្រះអង្គបន្តទៀតណាអរគុណអាត្មាចង់សរុប
អ្វីដែលអាត្មាលើកឡើងខាងដើមមិញបន្តិចតកតងនឹងពួកអ្នកព័រមានតែស្កអីនេះអាត្មាទាញទៅដល់រអរងអាមេរិកមិញនេះអាត្មាចង់បញ្ជាក់ញាតិញោមថាព័រមានដែលគេច្បាស់ការដូចជាព័រមានរបស់អាមេរិករបស់អង់គ្លេសធំធំគេបាននិយាយពីរឿងនឹងដំបូងម៉េះគេថាពេលដែលមុននឹងបាញ់មីសែលនឹងសម្ដៅទៅមូលដ្ឋានគ្រាប់ពួកអរងនឹងឯងបានបានផ្ដាល់ដំណឹងទៅមូលដ្ឋានទ័ពនឹងមុនទៅទៀតគឺឲ្យចាញ់ទៅឲ្យគេភៀសខ្លួនមកប្រមាណនឹងគេនឹងបាញ់ទម្លាក់ឲ្យចំនោះអត់មានងាប់មនុស្សម្នាក់ទេព័ត៌មានពិតគឺអញ្ចឹងគេទទួលបានព្រោះឲ្យពីណាទៅវាយអាមេរិកទៀតបើមេទ័ពវាងាប់បាត់ទៅហើយនោះហើយគេចាត់ការតែម្នាក់នោះគេចាត់ការតែម្នាក់នោះព្រោះម្នាក់នោះវាខូចវាជាភារវៈកដល់អញ្ចឹងគេផ្ដល់ព័ត៌មានទៅមុនហើយធ្វើដើម្បីឲ្យប្រជាពលរដ្ឋរងមួយចំនួនវាអស់ចិត្តដែរថាបានតតតខ្លះប៉ុន្តែមេទ័ពដែលគេស្អប់ដែលត្រូវការបលះចោលគឺទៅបាត់ហើយវាអត់មានរឿងអីមកត្រូវនៅទៀតទេប៉ុន្តែវាណាស់តែពួកយើងនឹងអត់ហើយចម្រើនពូញាតញោមឲ្យញាតញោមដឹងអញ្ចឹងប្រធានាធិបតីរបស់រងមានគាត់មិនដឹងឯណាថាអាការនិស្ថានកតិចដោយសារអាមេរិកនោះឯងគេចង់វាយទៅមកផ្លេតទេសឹងកដកទាំងហើមមិនទាន់ផងអរៈកតិចស្ដាំហ៊ុនសែនកតិចបើនិយាយពីស្ដាំហ៊ុនសែនស្ដាំហ៊ុនសែនអរៈហ្នឹងហើយនិយាយពីស្ដាំហ៊ុនសែននោះផងរូបចម្លាក់ឬអាសនៈរបស់ខ្លួននៅតំបន់ហ្នឹងតែពួកជនជាតិអរៈហ្នឹងឯងបំផ្លាញចោលហ្នឹងមិនបាច់បណ្ណាព្រោះគេតាគេស្អប់គេមិនពេញចិត្តគឺអញ្ចឹងប៉ុន្តែវាណាស់តែឯងនេះវាដូចមានទែនវៃណាស់វៃណាស់វាអត់មានព័ត៌មានអីមិនតិចដល់បានច្បាស់ទៅមកឥឡូវដល់ថ្ងៃនេះវៃងាប់ប្រមាណទៀតហើយម្ចាស់ថ្លៃព័ត៌មានខ្មែរអើយអាខ្លួនឯងនេះស្រួលឯងនេះអូដឹងណាទេអឺវាប្របាកវាសពក្របសពបែបយ៉ាងដើម្បីនិយាយជាមួយពួកនឹងឲ្យចេះស្ដាប់គ្នាបានហ្នឹងណាអត់មកឧទាហរណ៍រឿងមួយទៀតវិជ្ជាជីវៈអ្នកព័ត៌មានដែលលើកបញ្ជាក់មករឿងមាញ់ណាហើយរឿងរ៉ាក់រ៉ង់បញ្ចប់អាមេរិកបញ្ចប់ប៉ុណ្ណឹងចុះគ្មានអីទេញោមមិននិយាយចឹងទៅគ្មានណាងប់ណាអីណាទេវាចេះថាទេពួកព័ត៌មាននឹងកុហកទៅញោមឯងនឹងចេះស្អប់កុំខ្លះទៅរឿងថ្មីថ្មីដែលកើតឡើងគឺក្នុងករណីមួយស្ត្រីរៀងវ័យចំណាស់បន្តិចសម្លាប់ស្ត្រីគ្នាឯងនៅក្នុងផ្ទះញាតញោមអាត្មាទៅមើលអ្នកសារព័ត៌មានមួយចំនួនជាពិសេសអ្នកដែល LINE អ្នកធ្វើកម្មវិធីហ្នឹងគាត់សឹងថាមិនដែលនិយាយចំឈ្មោះស្ត្រីម្នាក់ហ្នឹងសោះតែគាត់និយាយទៅរឿងម្ដាយតារាចម្រៀងឯណានោះវិញទៅគឺម៉ាត់ណាក៏ម្ដាយសូលីកាម៉ាត់ណាក៏ម្ដាយសូលីការឿងហ្នឹងវាអត់ទាក់ទងនឹងសូលីកាហ្នឹងទេប៉ុន្តែគាត់ទាញទៅតែឯណោះចេតនារបស់មនុស្សណាចេតនារបស់មនុស្សកាលណាបើចង់និយាយស្អប់ឬក៏មិនដឹងទេតែតែងតែទាញគេទៅបញ្ជប់ទៅនេះទាញគេទៅបញ្ជប់ចំណុចទៅនោះនាងនោះឧទាហរណ៍នាងជាតារាចម្រៀងនាងរវល់ទៅច្រៀងឯណាមិនដឹងទេហើយម្ដាយប្រព្រឹត្តបទល្មើសឯនេះទៅបទប្រមទ័នធ្វើមនុស្សសុខិតកូនមិនដឹងស្អីញោមកូនមិនដឹងឧទាហរណ៍ថាអាត្មាធ្វើអាក្រក់រឿងអីនៅនេះចុះម្ដាយអាត្មានៅសៀមរាបឯនោះអត់មានតាកតងអីនឹងម្ដាយអាត្មាអីមិនតិចគ្រាន់តែជាសាច់ញាតិនឹងតែគាត់មានតែបានចូលរួមធ្វើអំពើអាក្រក់អីជាមួយអាត្មាផងហើយចេះហេតុអីបានចឹងបានអាត្មាថាពេលដែលអាត្មាធ្វើអីខុសហើយពេលអ្នកពួកអ្នកទាំងអស់គ្នាចេះហេតុអីបានចេះតែជេរបញ្ជប់ទៅម្ដាយទៅឪពុកទៅអីចឹងទៅបើគាត់មិនបានមកធ្វើរឿងនោះជាមួយយើងផង
យើងចូលរួមក្នុងសកម្មភាពនយោបាយក៏រឿងយើងយើងចូលរួមក្នុងសកម្មភាពសង្គមក៏យើងពេលខ្លះគាត់ហាមឃាត់យើងទៅទៀតណាអាឧទាហរណ៍ណាព្រោះហេតុដល់ពេលចេះតោះតែរំដាយហ្នឹងឯងតែជាស្ដែងអ្នកសារព័ត៌មានកន្លែងហ្នឹងរឹតតែមិនគួរនិយាយទៅទៀតហេតុអីបាននិយាយទៅបញ្ជប់ជាមួយនាងអញ្ចឹងចង់បတ်អាជីពចង់បတ်មុខរបស់នាងឬក៏មិនរឿងនោះវាអត់តាក់ទងនឹងកូននឹងផងអញ្ចឹងបានថាសិលធម៌វិជ្ជាជីវៈរបស់អ្នកព័ត៌មានហេតុអីបានចេះតែនិយាយទាញចូលទៅអ្នកឯណោះឥឡូវឧទាហរណ៍ថារឿងហ្នឹងមិនមែនជាម្ដាយរបស់នាងម្ដាយរបស់ពេជ្រសូលីកាទៅចោលតាមឧទាហរណ៍ណាតើអ្នកព័ត៌មានគេនឹងនិយាយពាក្យអីវិញប្រកាសគេលេងនិយាយពាក្យហ្នឹងហើយគាត់រោពាក្យនិយាយចំឈ្មោះជន់រងគ្រោះអត់ជន់ល្មើសនឹងមកតែនេះឈ្មោះជន់ល្មើសសឹងថាមានបច្ចាញ់ផងហើយតើបើសួរប៉លីសសួរសមត្ថកិច្ចដែលគាត់ធ្វើការរឿងហ្នឹងគាត់ទៅសួរសង្កត់តែរឿងហ្នឹងតើនឹងច្បាស់ជាម្ដាយសូលកានឹងមែនទេចាំមិនទៅសួរតែរឿងអញ្ចឹងអ្នកព័ត៌មានអញ្ចឹងបានយើងមើលរាល់ថ្ងៃដល់ហេតុអីបានគាត់ចេះតែសួរអញ្ចឹងមិនគាត់ចង់ផ្ដល់ព័ត៌មានអីត្រឹមត្រូវណាមួយមកយើងអ្នកតាមដានប្រមាណទេតែគាត់ចង់ល្បីគាត់ចង់ទៅតង់ក្លីបគេនោះឯងនិយាយដើម្បីឲ្យបានមុខដើម្បីមើលខំបញ្ជប់ទៅរੋអ្នកដែលល្បីនោះតែអញ្ចឹងដោយសារពេលវេលាអស់ប៉ុណ្ណឹងមកបកគលកម្មវិធីឲ្យបានសក់យើងរៀបរាប់ពីការធ្វើដំណើរនេះផងតើអរគុណច្រើនកណាតិននៅម៉ោងខ្លីខ្ញុំកណាសុំបញ្ជាក់អំពីកម្មវិធីការរៀបចំបណ្ណាល័យធ្វើបណ្ណាល័យតូចនៅខាងកោះកុងខាងកោះប៉ោហ្នឹងយើងដឹងឯងថានឹងចេញដំណើរនៅថ្ងៃទី25ហើយរយៈពេល3យប់4ថ្ងៃនៅកោះកុងហើយមានបដិជគុណបន្លឿមព្រះអង្គដឹកនាំយាតញោមទៅហើយខ្ញុំប្រកាសថាប្រជាជននឹងចូលរួមជួយសម្របសម្រួលកម្មវិធីនឹងដែរបើសិនជាបងប្អូនចង់ឧបត្ថម្ភកម្មវិធីសៀវភៅនោះមានប្រព័ន្ធលេខទូរស័ព្ទ3ខ្សែទី1គឺ095ហើយនឹង2068និង3069ដែលមានលេខខាងចុងដូចគ្នា59 89និង29ហើយដោយសារយើងនៅរយៈពេល5 10ថ្ងៃទៀតទៀតនឹងចេញដំណើរថ្ងៃនេះទី15អញ្ចឹង25យើងចេញដំណើរអញ្ចឹងយ៉ាងយូរហើយជា20ឬក៏21អីហ្នឹងសម្ភារៈដែលត្រូវដាក់ទៅហ្នឹងគឺចប់សពគ្រប់ហើយទាំងការរៀបចំសុភៅរៀបចំទូអីជាដើមហ្នឹងអញ្ចឹងនៅពេលនេះកម្មវិធីបានមកដល់ទីបញ្ចប់ហើយខ្ញុំប្រកាសណាខ្ញុំបានមកវាសនាហើយនឹងព្រះអង្គខមលឿមសូមក្រាបថ្វាយបង្គំលានិងសូមជម្រាបលា